បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបិណ្ឌយើងវិចនំ នំមួយផ្លាំង អឺអត់មកជួយវិចអាចមកជួយភ្លក់បានណាកំសត់មកមកនោះភ្លេងវាអត់ស៊ីជាមួយរូបភាពសោះ អីហៅមកនៅការកូនកំឡោះមួយអីការកូនដោ ចាដូចចាខ្ញុំក៏បាននិយាយអញ្ចឹងគាត់ថាវិចនំការកូនដូតាមពិតមិនមែនទេ គឺវិចនំភ្ជុំបិណ្ឌឆ្នាំ2025ហ្នឹងណា ហើយគាត់គឺជាចែធំរបស់ខ្ញុំបងស្រីទី1របស់ខ្ញុំហើយឆឹងណារងហើយទីទៀតនឹងបង្ហាញនឹងឃើញមុខបងស្រីទី3ណាចាពួកបងប្រុសទី2ហើយបងទី3គឺចែឆឹងស្អែមដែលជាម៉ែដោះរបស់អូនម៉ារីដាគាត់មើលម៉ារីដាតាំងពីអាយុ3ខែរហូតដល់1ខួបកន្លះតែន ឈុតពណ៌បងលោកនេះ ចានោះម៉ាមីខ្ញុំផឹកទឹកដូងចាញាប់ដៃញាប់ជើងហើយជួយវិចម៉ែឆ្នាំនេះគឺវិចបាននំចិត្ត2ផ្លូនដែរអញ្ចឹងណាចាហើយក្មួយប្រុសខ្ញុំនោះក៏គាត់ជួយចងបងស្រីធំក៏ជួយចងដែរក៏អត់វិចទេហើយតាមពិតទៅខ្ញុំអត់សូវចេះវិចនំទេពីដើមឡាដែរហ៊ានវិចទេគឺវិចគេថាអីគេអឺវិចបែបអឺក្បាលវាអត់សូវស្អាតទេគេហៅគូតកែបចាចេះតែវិចខ្ចប់ខ្ចប់ទៅប៉ុន្តែខ្ញុំអាចធ្វើបានចាវិចបានច្រើនដែរហើយ ហើយយើងចង់ផ្លាស់កន្លែង ចាហើយចិត្តចិត្តអស់ហើយនេះកវៈនេះគឺនៅសល់ប្រហែលជាជាង10នំទៀតឯអូញាប់ណាស់ញាប់ជើងអានឹងឆាប់បានស្ងោរតាន់ពីព្រឹកពួកអីឆ្នាំនេះធ្វើតានំសមទេអត់ធ្វើនំចេកឬក៏នំជៀលអីទេគិតថាម៉ែគាត់ហត់ដល់ចឹងហើយគឺ con phùng á con phùng bạc bắt đạp quỳ អ្នកវិចនំឲ្យចម្រៀងឡើងស៊ីអារម្មណ៍លោកអើយអូនអត់ប្រកែកទេឲ្យតែបានស្នេហ៍នឹងបង ចាឲ្យបងប្អូនឃើញសកម្មភាពខ្ញុំវិចនេះមិនមែនជាអ្នកជំនាញអីទេណាជាវិចឲ្យតែបានបានទេតាមពិតអឺបានវិចនៅអំណរដល់អញ្ចឹងទៅរៀនចេះវិចក៏ហ៊ានវិចទៅតែវិចអត់ស្អាតទេហើយតិចទៀតណាពួកយើងបានដាក់ស្ងោហើយបន្ទាប់ពីនឹងហើយនឹងបានអឺជួយវិចចដូនមួយខ្ញុំទៀតនេះក្មួយស្រីពៅខ្ញុំកូនចៅធំណាចាគេវិចខ្ញុំទូចមកគូហើយអានឹងស្ងោទៅមានណាអាលួយអាលេះសំមកកណាត់ ចានោះអាតូចអាខៀវហ្នឹងស្រីប៉ែនកូនពៅរបស់ចែទី3ចាអញ្ចឹងអឺប្រហែលជាម៉ោង10កន្លះគឺបានដាក់ស្ងោហើយហើយនឹងបានទៅជួយវិជ្ជដូនមួយខ្ញុំថែមទៀត តាមស្លឹកទេនំទូច ហើយនេះជាម៉ាមីរបស់ខ្ញុំ ម៉ាមីម៉ាក់យាយវិចនំមួយសិចស៊ីណាគាត់ថាវិចនំតាមស្លឹកអញ្ចឹងស្លឹកតូចស្លឹកធំគាត់វិចបានទាំងអស់កូនកូនរៀនសូត្រតាមម៉ាមី chẳng mẹ này ឆាប់អីនំពី កុំឃើញដាក់ជីងឆាឲ្យខ្ញុំទូយកលុយឯងជីងឆាខ្ញុំមិនកុំឃើញមកអស់មកជីងឆាដាក់ជួយទូយក ដៃទៅដៃអីដៃគូណាដៃគូ đây này đây đây វិចនំបណ្ដាស្ដាប់ចម្រៀងបណ្ដាចម្រៀងគេឡើងស៊ីអារម្មណ៍លោកអើយ អូនមិនប្រកែកទេឲ្យបានឲ្យតែបានស្នេហ៍នឹងថ្លៃ អឺវិចរត់សុំឲ្យតែវិចនំក៏មនោសញ្ចេតនាដែរឡើងស្វីតហ្មងណាឥឡូវយើងដល់វគ្គស្ងោរហើយជួបមុខអ្នកស្ងោរបន្តិចម៉េច Hello អ្នកស្ងោនំ ra đây mà vô mất đi គាត់គឺជាបងថ្លៃរបស់ខ្ញុំអឺប្តីរបស់ចែទី3ណាប៉ាប៉ាអ៊ំរបស់ម៉ារីដា Hello hello អេវីដេអូ mình đặt ngon mình ngày mình dễ đặt ăn អាសានអើអាសុចអាសុចកូនអាហឿនជន់លុយអាហុចពូហេតុហើយចោលមកទៀតចានេះអីអាហ៊ីងអាហ៊ីងចាអញអាអីអញអញខ្សែអាអាហូ នេះធំហ្នឹងថ្ងៃនេះវិញចំចា ចា វិញក្រិនកែបងណាលឿន អត់មិន10នេះកាមេរ៉ាគេលយយ៉ាង វិញក្បាលបីទៅ អត់បានមួយណាបានណា បានដែរតែស្រុកគេមានគេទ្របនំគេមានអីកោះលើឆ្អែមតែមិនកោះលើ តិចកណា ឥឡូវយើងមកញាប់ដៃញាប់ជើងនៅខាងចដូនមួយខ្ញុំវិញម្ដងព្រោះគាត់នៅសល់ច្រើនទៀតចឹងណាហើយអូយគេវាយប៉ែនវិចនំហ្មងមិនមែនវាយបៀណាបងប្អូនវិចនំខាងខ្ញុំអត់ចេះលេងល្បែងទេ ស៊ីផឹកអីក៏អត់ដែរជួបជុំគ្នាធ្វើម្ហូបញ៉ាំជុំគ្នាចឹងទៅសប្បាយវិចនំជជែកគ្នាលេងចឹងទៅខាងខ្ញុំដាក់ស្ងោរបានប្រហែលជា1ម៉ោងឯងតែចដូនមួយខ្ញុំនៅខាងនេះអត់តន់ហើយទេ ចាអញ្ចឹងនំនេះស្ងោរចូល6ម៉ោងជាងនំរបស់ខ្ញុំណាឥឡូវយើងដល់ពេលស្រង់ហើយនេះសូមឲ្យខ្ញុំគាត់អត់មើលសិនដែលយើងភ្លក់សិនណាភ្លក់សិនថែមទឹកឲ្យរៀងត្រជាក់តិចសិនហើយបានយើងស្រង់មួយយកមកភ្លក់ហើយដាក់ទឹកថែមឲ្យលិចចឹងទៅចាប់ដើមក្របថែមស្ងោរថែម2ម៉ោងទៀតចឹងទៅចាហើយយើងដល់ស្រង់ម៉ោង5កន្លះយើងស្ងោរតាំងម៉ោង10កន្លះមកជួយច្រើនម៉ោងដែរនេះ ប៉ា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 ខ្ញុំណាស្វាមីខ្ញុំគាត់ស្រង់នំនេះថាវិចគិតថាគិតថាអត់ល្អទេរបូតអស់ហើយអូយចង់ខំទាំងអញ្ចឹងហ្មង ប៉ុន្តែអត់អីដែរវិចមកអត់ទៅស្ងោរហើយទៅគឺល្អអត់សូវមានបែកក្បាលអត់សូវមានរបូតរូតអីទេគឺល្អទាំងអស់ហ្មងចាអញ្ចឹងសកម្មភាពវិចនំពីដើមដល់ចប់គឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាបាយបាយ។